ឲ្យដឹងថាយ៉ាងម៉េចបាទអរគុណណាស់សម្រាប់ការសហការយ៉ាងល្អប្រសើរចំពោះចំណុះទូកទាំងអស់បាទគាត់នៅបណ្ដែតខ្លួននៅនឹងមុខយើងទាំងអស់គ្នាបាទអញ្ចឹងអរគុណឥឡូវយើងបន្តទស្សនានៅគូជាបន្ត29បាទសុខអង្គក្រុងអរិយស័ព្ទបាទឥឡូវយើងឃើញហើយបាទយ៉ាងម៉េចចេះបាទជន់គ្នាឬក៏ខុសខ្សែទឹកគ្នាឬយ៉ាងម៉េចឥឡូវទៅក្រៅទាំងអស់នេះបាទឥឡូវទៅក្រៅទាំងអស់បាទទៅទាំងក្រៅចោះខ្ញុំអត់ពិបាកលទ្ធផលទេបាទប្រកាសលទ្ធផលបានឥឡូវក៏ប្រកាសបានដែរបាទឥឡូវមើលឲ្យជាក់ចំញាក់អញ្ចើមបាទបាទអូខាងក្រៅអន្ទង់សហ្នឹងគឺឯកស្ថានពណ៌លឿងបាទពណ៌លឿង071កាលពីជើងទី1គាត់នេះចំណែកឯសព្រួញពេជ្រឯណោះបាទគាត់ក្រៅអីយ៉ាមិនមែនគូខុសគ្នាអេយើងបាំងបានបន្តិចណាបាទបាទឥឡូវនេះយើងឃើញហើយបាទនេះអន្ទង់សគឺនៅខ្សែទឹកខាងក្នុងខាងក្រៅពាក់ស្លាកលេខ071បាទចំណែកឯខ្សែទឹកបាទបាទចំណែកឯបាទ053បាទ053ជាគូសព្រួញពេជ្របាទឥឡូវយើងឃើញថាអន្ទង់សអន្ទង់សជាអ្នកទទួលបានជ័យជំនះមួយជើងទៀតបាទបាទជាបន្តបាទចំណែកឯមួយគូទៀត0 060 076ភ្នំស្រុកខ្សែទឹកខាងក្រៅបាទទទួលបានជ័យជំនះជើងទី1ឥឡូវប្រូទៅខាងក្រៅល្អណាស់ឈ្នះមកជុលពេជ្រជាបន្តទៀតហើយបាទអញ្ចឹងទទួលឈ្នះពីជើងសម្រាប់បាទភ្នំស្រុកសេនាធិបតីបារមីតេជោបាទជាប់គ្នាបន្តិចបាទជាប់គ្នាបន្តិចតែអត់អីទេមន្ត្រីយើងតាមដានយកលេខទូកសំខាន់យកលេខទូកបាទសំខាន់គឺយកលេខទូកតែម្ដងបាទចាំចប់អាហ្នឹងចាំទៅចាំឥឡូវនេះគឺនៅសល់